អើងើយបើមកដល់ហើយចូលកូនស្ដាប់អើងើយសូសាប់យោបាល់នើយនិនទីមកគេថាបើខ្ពស់អើយកប់ពពកមដេចមកច្រកនៅអាចជន់លេងអើងើយមើលអើយកូនសមងវចិត្តយ៉ាយ៉ាទៅសម្លេងជីផានណោះចាចាំច្រៀងទៀតអើយសូមមើលអើនិនអើយជីវិនកូនមិនចាជីវិនកូនណាគឺបងតុំអញមកយើបាយបាយអញយកខ្លួនឯងម៉ែច្រកអន់ណាអឺអូកាហ្វេច្រកកាហ្វេអូអាបើថាឲ្យម៉ែចុះតែម៉ែឯងយកប្តីកូនទៅឲ្យយកម៉ែឯងនឹងថាបងតុំយកកូនឲ្យម៉ែឯងនឹងយកទៀតតែម៉ែយកបងតុំមុនកូនឯងអឺម៉ែនឹងម៉ែគុណញ៉ែញ៉ាដាក់កូនទៀតនឹងហើយអរគុណច្រើនតោះមកប្រិមិត្តរបស់យើងណោះនឹងហើយចឹងឥឡូវយើងមានការ live នៅក្នុង page អាចារ្យ A ណោះប្រិមិត្តរបស់យើងបាទចឹងប្រិមិត្តណាកុំភ្លេចជួយ share ម្នាក់មួយម្នាក់មួយផងណាប្រិមិត្តពូវៈនេះគឺយើងមានព័ត៌មានពិសេសទៀតហើយណាបងប្អូនរបស់យើងគឺត្រៀមទៅគឺដងតាពិសេសណោះគឺពិសេសរាល់ថ្ងៃពិសេសហើយពិសេសទៀតណាងើយយើងមានព័ត៌មានណាអើយស្គួតអីហ្នឹងនឹងហើយចឹងជួយ share ម្នាក់មួយម្នាក់មួយផងណានឹងហើយដែលមានសាលាសិពើហើយមានខាងកញ្ញាមនិតផងដែរណាហេកញ្ញាមនិតថាអត់អ្នកមើលអានេះគេតែមហោរោងឡើង100ជាងហ្នឹងបាទហ្នឹងហើយហ្នឹងហើយប្រិមិត្តឥឡូវជួយវ៉ូតទៅថារវាងខ្ញុំមើលលោកគ្រូជិះចិត្តឯណាជាងគេហេទៅរកផ្លេចងាប់សម្រាប់ខ្លួនឯងមិនទេបើពួកមានបាក់សេដ្ឋកិច្ចផងណាអូមិនឃើញមានអបុនឃើញមានបងប្អូនប្រិមិត្តប្រិកសួរចេះបង ABC មានត្រូវការធ្វើបុគ្គលិកអត់ទេអត់មានអូនមានតែជំរុញពួកពួកពួកបងនេះក៏ពោសិតនៅក៏ពោមានបញ្ហាបាត់សេដ្ឋកិច្ចផងមករើសបុគ្គលិកអីអូនមានតែជំរុញអីអញ្ចឹងណាហ្នឹងអត់ទេមើលប្រវត្តិសាស្ត្រវ៉ូតមកប្រើអីសិពើគេចាហ្នឹងគេសោកសាប់នឹងការងារអីចឹងណាខ្ញុំឲ្យមានណាតែហេតុនេះបួយប្តីហ្នឹងហើយប្តីស្រឡាញ់តង់ហើយប្តីហើយប្តីចាហ្នឹងហើយអរគុណណាហើយនឹងមានបរមីផងដែរហើយនឹងខាងកញ្ញាមេគីមិនសមមិញលោកគ្រូសួរសិពើវិញលោកគ្រូលើឈ្មោះសាលាគាត់ថាជាសៀវពោះគាត់ថាកុំនិយាយមើលចេះថាសៀវអៀនណាអត់ដឹងថាប្រពន្ធធ្វើមិនខ្លះទេដល់ពេលពួកខ្ញុំអត់ដឹងទេនិយាយទៅនិយាយដឹងសិនហ្មងដល់ពេលនិយាយលេងហ្នឹងទៅនិយាយថាលោកគ្រូថាខ្ជួតដោយប្រពន្ធអុយកុំនិយាយប្រពន្ធសៀវពោះហ៎អូអត់ទេប្តីអាចទៅលេងខ្ញុំថាអុយអូនបងមានក្តីសោកណាអូដូចចឹងរហូតប្តីនិយាយឡើងចឹងថាអុយអូនបងមានក្តីសោកណាតែឡើងចង់ទៅពើអត់ជឿមែនអត់ជឿសុំមួយមកពេលណាបាត់ឈប់ឈប់ឆ្លក់នឹងខ្លួនឯងហើយពេលណាបើភ្នាក់ពយោសពមួយហ្នឹងអមភ្នាក់តែអានឹងភ្នាក់តែប្តីថាស្រឡាញ់គេមកថារំភើបមួយមើលអូសុំមិនអារំភើបបាទរំភើបមែនតើរំភើបមែនតើមកថាជួយមើលអាគាំងនេះណាអូណាអ្នកអ្នកទាំងនេះហើយបងខ្ញុំគេរត់អស់ហើយមកអរគុណឥឡូវយើងសូមអរគុណដល់ម្ចាស់ថងកម្មវិធីសិនណាចាសសូមអរគុណទៅកាន់កូនពូឡុងប្រភេទបរិការទូរស័ព្ទដែលជាមុខគេក្នុងប្រទេសកម្ពុជាសម្រាប់លោកអ្នកដែលគាត់មានចាំមកខ្សែចង្សាដុំ power bank ថ្មទូរស័ព្ទរបស់គាត់ដូចគ្នាផ្សេងផ្សេងកុំភ្លេចណាប្រើប្រាស់នៅប្រេតរបស់កូនពូឡុងតេតតទៅកាន់កូនពូឡុង0977577075 0977577075ណាអរគុណជាបន្តទៅកាន់អូសេឡាប្រភេទតការ៉ែធម្មជាតិ100%ជួយកាត់បន្ថយកម្រិតជាតិក្នុងរាងកាយនឹងល្អសម្រាប់ការឆ្លងទៅដល់កូនដាទីរុកលោកនេះឯតតតទៅកាន់អូសេឡា0159842520 0159842502និងអរគុណជាបន្តទៀតទៅកាន់
ចាអឺម្សៅត្រកោហ្វ្រាំងបេបេម្សៅត្រកោហ្វ្រាំងបេបេគឺជាប្រភេទម្សៅត្រកោដែលល្អសម្រាប់សុខភាពកូនៗរបស់លោកអ្នកតែម្ដងអ្នកដែលគាត់មានបញ្ហាចាថាគាត់រវល់អត់សូវមានពេលគ្រប់គ្រាន់ដើម្បីកូនរបស់លោកអ្នកអីអញ្ចឹងណាចាទឹកដោះរបស់ម្ដាយនឹងមិនសូវមានពេលឲ្យបានបើកអីអញ្ចឹងទៅកុំភ្លេចឲ្យញ៉ាំនៅចាំម្សៅត្រកោហ្វ្រាំងបេបេចាយើងអាចតាក់ទងទៅកាន់ម្សៅត្រកោហ្វ្រាំងបេបេ0 7 8 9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  7 8
វាយចាស់ហ្នឹងក៏មានដែរវាយដល់ទៀតហ្នឹងងាយចោលយាយបើសិនអត់មានទឹកដោះដៃអត់មានទឹកដោះអត់រលាក់សោះអូយអ្នកអរគុណជាបន្តទៀតអរគុណទៅដល់ខាងរ៉េតអានបាទចា៎អស់មកចលាណានឹងអីចឹងស្រាប់លោកអ្នកដែលគាត់មានបញ្ហាមាត់ធ្មេញណាដូចជាបាទគេអរគុណដល់រ៉េតអានតើបើទៅមានបញ្ហាមាត់ធ្មេញចៅនិយាយថាស្រាប់លោកអ្នកដែលគាត់ធ្វើការហើយហត់អស់កម្លាំងបាទហើយមានអារម្មណ៍ថា stress មានអារម្មណ៍ថាអីចឹងណាចឹងកុំភ្លេចណាគឺភេសជ្ជៈរ៉េតអានជាពិសេសគឺមានរង្វាន់នៅក្នុងនឹងជាច្រើនណាប្រិមិត្តរបស់យើងមានតាំងពីម៉ូតូ Zoom X បាទជាច្រើនមានម៉ូតូ Zoom X ប្រាក់ដុល្លារនិងភេសជ្ជៈ Red Ant មួយកំប៉ុងមួយកំប៉ុងជាច្រើនទៀតណោះអញ្ចឹងអ្នកដែលគាត់ហត់អស់កម្លាំងភ្លេចនឹកអស់កម្លាំងបាទភ្លេចនឹកឃើញទៅដល់ខាង Red Ant រត់ទិញនៅក្នុងបណ្ដាទីផ្សារទាំងអស់ហើយមួយទៀតអរគុណទៅដល់ខាង Kubota បាទកម្មវិធីពិសេស Promotion ពិសេសត្រឡប់មកវិញម្ដងទៀតហើយណាទិញ Tractor Kubota គ្រប់ស៊េរីតាមរយៈក្រុមហ៊ុន Kubota Leasing កម្ពុជាផ្ដល់ជូននូវអត្រាការប្រាក់គឺ 0% សម្រាប់រយៈពេល3ខែបាទហើយនឹងការបញ្ចុះតម្លៃរហូតដល់ 1,000 ដុល្លារអូចំណេញមែនតើបងប្អូនណាកម្មវិធីនេះគឺចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី24កុម្ភៈចឹងសមថ្ងៃនេះទៀតចាំបងអូនប្រញាប់ឡើង24កុម្ភៈណាបាទចឹងស្រាប់ប៉ុន្មានថែមសូមតេតើទៅកាន់ភ្នាក់ងារគូបតាដែលនៅចិត្តផ្ទះលោកអ្នកបំផុតបាទគូបតាបាទវាខ្លាំងគូបតាមកវិញដៃចំធ្វើវិញដៃចឹងឯងបាច់ដៃគូបតាអាចចាំមកសាលាតឯងឡើយឈប់ឈប់ឈប់អីគេគូបតាបាទគូបតាអូយដល់ពេលសាលាត្រូវចាំបណ្ដឹងថាមកសាលាដូចម៉ាក់គាត់បាទអរគុណដល់អកខ្មែរបាទបាទអរគុណជាបន្តទៀតទៅដល់ខាងអង្គខ្វាយប៉និតណោះប្រិមិត្តរបស់យើងព្រោះអង្គខ្វាយប៉និតគឺល្អសុតល្អណាពួកអត់មិនជុំអញ្ចឹងហើយសូឡាក៏ញ៉ាំខ្ញុំពីគេនឹងឯងពួកសូឡាក៏ញ៉ាំតែអង្គខ្វាយប៉និតដែរប្រិមិត្តរបស់យើងអូយញ៉ាំទៀតមកញ៉ាំសូអង្គខ្វាយប៉និតដល់ឡើងអាកតិកតិចយោគេញ៉ាំពួកខ្វាយប៉និតដល់ពើខ្វាយប៉និតគេមាននេះគេអូគេញ៉ាំអង្គខ្វាយប៉និតអាចទៅជុះលេខ1ហ៎អាចទៅជុះលេខ1គេញ៉ាំអាចទៅជុះលេខ1ទៀតណាអត់ទេអង្គខ្វាយប៉និតគឺសុតមែនប្រិមិត្តរបស់យើងអាខ្ញៃដើមផ្កាខ្ញៃនិយាយទៅផ្កាខ្ញៃដើមផ្កាគេរំដួលដឹងរំដួលហើយអង្គគេចង់អត់មានរំដួលលេខទៅទេប្រហែលអត់មានទេបងអង្គខ្លះអង្គក្រុមហ៊ុនខ្លះនេះខ្ញុំនិយាយមែនតើមិនមែនថាដោយសារខ្មែរប្រកដាក់ spot យើងបានយើងលើកគេនឹងអីតែតែវាត្រូវដែរខ្ញុំលើកនេះយើងនិយាយឲ្យមានរូបធម្មថតតែមែនណាបងអង្គខ្ញុំសេសេញប្រហែលជួងកាវាធ្លោះពេកចេះមនិតធ្លោះពេកវាធំធំហើយវាសពេលយើងលៀងពេលយើងលៀងឡុកឡុកតើល្អល្អវិញឡុកឡុកចង់ខ្លាចឡុកចង់លែងហ៊ានហូបមែនតើបាទតែបើសម្រាប់អង្គខ្មែរប្រកគឺតានីឲ្យប្រហែលយើង25គីឡូទៅឥឡូវគ្រឿងកោខ្មែរប៉ិនិតមួយមើលនៅតែខ្មៅក៏មានហើយនៅខាងគ្រប់សាខាអីផ្សេងៗក៏មានលក់ដែរណាប្រិមិត្តរបស់យើងលេខទូរស័ព្ទបងកោខ្មែរប៉ិនិតគឺ010 650 651 010 650 651អង្គខ្មែរប៉ិនិតសុនអគុណទៅគោះរសជាតិឆ្ងាញ់អង្គខ្មែរប៉ិនិតអង្គខ្មែរយូរណាអង្គជាបន្តទៀតតកាមប្រេសទីកម្ពុជាមានសេវាបញ្ញាចាប់ប្រហា EOS ក្នុងស្រុកនិងក្រៅស្រុកមានរហូតដល់192ប្រទេសប៉ិនិតស្ដាប់ដែរគាត់កំពុងតា
ចៃសាប់ពី ABC មានពីច្រើនគាត់ចាញ់បោកគេហើយគាត់មកដាក់ ABC ផ្ទាល់ហ្មងលើវាផ្ញើអីវ៉ាន់មកតាមនេះនៅប៉លីនសៀមរៀបអីចឹងតែគឺ5ជឿទេចាញ់អស់សិលសេរីខ្ទង់មើលខ្ទង់មើលដូចមិញហ្នឹងមកអូយ៉ាងតិចយំមិញរឿងម៉ឺនហ្នឹងបងស្រីតែគាត់តាក់ទងមកពីសៀមរៀបហ៎គាត់តាក់ទងជាមួយនឹងដូចជាសាសគេហ្នឹងហើយស្គាល់គ្នា6ខែនៅពេលដែលតាក់ទងមក1 2អញ្ចឹងទៅខាងគេប្រាប់ថាឥឡូវនេះគាត់មកដល់ប៉លីនហើយយកលុយមកនេះគឺ50000ជាងហើយមានមាសប្រមាណតលឹងតែសមត្ថកិច្ចនៅសៀមរាបនឹងចាប់ព្រោះដោយសារគាត់ឆែកវីសាទៅឃើញខុសហ៎ហើយពីណាពីណីមកខុសហើយពេលដែលប៉លីនគាត់តាក់ទងមកថាហាមតាក់ទងដល់ ABC ដាច់ខាតតែតាក់ទងមកគាត់ចាប់អាអ្នកដែលជាជនបរទេសញាត់គុកអីហ្នឹងហើយហើយចាប់បោះទៅនឹងស្គាល់ ABC ទៀតអត់ស្គាល់ទេប៉ុន្តែសមត្ថកិច្ចដែលតាក់ទងមកកាន់បងស្រីហ្នឹងប្រហែលថាគំតាក់ទងដល់ ABC តែតាក់ទងទៅអ្នកដែលមកពីសុខានោះគឺគាត់ចាប់ញាត់គុកហើយអ្នកនិយាយហ្នឹងឯងមានប៉លីសណាស់ញ៉ៃបាទហ្នឹងហើយបងប្អូនរបស់យើងចឹងនេះបើគេផ្ញើតែតាមប្រេសនីកម្ពុជាទេបងប្អូនរបស់យើងណាហើយប្រេសនីកម្ពុជាផ្ញើបានជូនប្រទេសណា192ប្រទេសណោះបាទហើយគេមានអីគេបញ្ញា EMS EMS ហ្នឹងគឺរហ័សតន់ចិត្តហើយធានាថាមិនបាត់បង់ទេណាធានាថាមិនបាត់បង់បាទគេពងយាយ EMS ហ្នឹងគេងើបបាទហើយមានសេវា EMS បាទចាហ្នឹងហើយអញ្ចឹងអ្នកដែលគាត់ចង់ធ្វើការផ្ញើបញ្ញាផ្ញើអីវ៉ាន់អីផ្សេងៗឬមកគាត់ថាបែកអីផ្សេងៗលោកអ្នកអាចធ្វើការផ្ញើតាមរយៈប្រេសនីកម្ពុជាបានសារព័ត៌មានបន្ថែមតាក់ទងលេខទូរស័ព្ទ18215555 18215555ណាអរគុណជាបន្តទៅការម៉ូតូ Suzuki បាទម៉ូតូ Suzuki ឱកាសដែលមិនធ្លាប់មានណាប្រិមិត្តរបស់យើងបាទហ្នឹងហើយសម្រាប់លោកអ្នកដែលគាត់ទិញម៉ូតូ Suzuki អីម៉ូតូម៉ូតូបាទម៉ូតូសុយសាគីណាប្រិមិត្តរបស់យើងម៉ូដែលណាមួយពីថ្ងៃនេះដល់ថ្ងៃទី13ខែមិនិនាឆ្នាំ2020ណានេះអ្នកដែលគាត់ចង់ទិញម៉ូតូឲ្យសូឡាជីខ្ញុំឲ្យខ្ញុំជីវិញលើចំណេញ2ណាអ្នកទិញម៉ូតូខ្ញុំជីបានជីខ្ញុំហ្នឹងហើយពួកខ្ញុំយកខាន់ងាយងាយប្រិមិត្តរបស់យើងអត់សូវញ៉ៃញ៉ៃច្រើនទេណាហ្នឹងហើយអរគុណច្រើនអីលឺស្អីទេគេបើតម្លាក់បីទេគេបាញ់មេរោគឮសំឡេងគេបាញ់មេរោគអីទេណាបើលឺតែអីចឹងហើយណាបាទលោកគេថាសិតមាត់ឆ្ងាយទឹកព្រឹកអីចឹងទៅបាទបតក់មួយលេងបាទណាហ្នឹងហើយចឹងប្រិមិត្តរបស់យើងសាប់ម៉ូតូស៊ុយសាគីលោកអ្នកដែលគាត់ទិញម៉ូតូស៊ុយសាគីគ្រប់ម៉ូដែលថ្ងៃនេះណាគឺគ្រប់សេរីគ្រប់ម៉ូដែលបាទហ្នឹងហើយគឺទទួលបាននៅការចាក់សាំងហ្វ្រី $50នៅស្ថានីយ៍ Total បាទហុយស្អាតណាប្រិមិត្តរបស់យើងនេះមើលនៅក្នុងអូសេបសេបបាទមើលនៅក្នុងការ live ទេនេះគ្រប់សេរីហើយមានការគេហៅថាផ្ដល់ជូននៅការចាក់សាំង $50ទៀតណាចឹងស្រាប់ពលបន្ថែមលោកអ្នកតេតឹងលេខទូរស័ព្ទ011 9167 787 ក្រុមហ៊ុនអូមស៊ីនិងសាខាគ្រប់ខាត់ក្រុងនៅក្នុងប្រទេសកម្ពុជាចាសសូមអរគុណមួយសិននេះពីខាងមកទេពរស្មីបាទអរគុណមែនហ្នឹងមែនពួកឯងអរគុណ Sport កាលណាចប់អ្ហេតែចប់គេនិយាយព័ត៌មានហ្នឹងបាទតែលេខអរគុណទៀតអរគុណដល់ស៊ីមទីតលោកអ្នកដែលចូលចាត់លេងទីតនឹងហើយពូ Sport គេរស់ដោយសារ Sport មកលើបន្តទៀតមកណានឹងហើយពូ Sport ជើងច្រើនចា៎ហ្នឹងស៊ីម TikTok ណាបាទនឹងអរគុណទៅដល់ខាងស៊ីម TikTok ណាអ្នកដែលគាត់ចូលចិត្តលេង TikTok បាទនឹងឥឡូវនេះគឺស៊ីម TikTok ថ្មីគឺលេងដោយសេរីឥតកំណត់តែម្ដងប្រិមត្តរបស់យើងគឺកាន់តែចំណេញជាពិសេសគឺទទួលបានដឹង120នាទីហើយចេញនៅក្នុងប្រព័ន្ធបាទរាល់ពេលបញ្ចូលលុយ1ដុល្លារហើយជាពិសេសគឺដើម្បីទទួលបាននៅលុយ300ដុល្លារបន្ថែមទៀតណាចឹងស្រាប់ពេលបន្ថែមតើត້ອງ1777 Medphone កាន់តែចិត្តស្និទ្ធនឹងបន្តមួយទៀត Forte Insurance ចាសស្រាប់លោកអ្នកដែលគាត់ចង់បានសេវាធានារ៉ាប់រងមិនថាសុខភាពមិនថាការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសនិងសេវារយន្តកុំភ្លេចណាប្រើប្រាស់នៃសេវាធានារ៉ាប់រងដោយ Forte 02 385 077 77នេះពីខាងមកសំណាងក៏សុំសួរដែរចែកបងសុំសួរមួយមកតាម Messenger មិនលេអត់ការចឹងអូមករយៈហ្នឹងគឺគេអាប់ដេតគេអាប់ដេតដូចមិនសមមិញគេគ្រប់គ្នាហ្នឹងឃើញខុសពេញបណ្ដាសង្គម Facebook អីចឹងណាក៏ពិតវិធីងាយងាយទេបងប្អូនរបស់យើងពួកមិនសមមិញឃើញមានអ្នកគាត់សួរច្រើនណាហើយខាងក្រុមហ៊ុនគេក៏គេចេញដែរនិយាយទៅគាត់ថាមិនគាត់ឆាតមិនកាត់លេងកាត់គឺវិធីគឺងាយងាយមែនតើគឺឈប់លេងគឺឈប់លេងគឺឈប់ឆាតដែរគឺលែងមានបញ្ហាឲ្យបងប្អូនណាហ្នឹងហើយ
យអរគុណតោះមកឥឡូវមួយទៀតណាអឺមិនធាត់អស់ទៀតអើយថាលឿនមកប្រញាប់ចូលព័ត៌មានអូអូសាលានឹងមកជូឡាសាលាហើយអូហើយចាចាសូមអរគុណជាបន្តគឺថាបាត់ធីងមកជូឡាសាលាស្រាប់បងប្អូនអរគ្នាអ្នកដែលគាត់មានបញ្ហាក្លិនមាត់ឬមួយក៏មានបញ្ហាឈាមថ្មីឈាមតាមចាញ់ថ្មីអីហ្នឹងជាពិសេសអ៊ំអ៊ំចាស់ចាស់ដែលគាត់មានបញ្ហាក្លិនមាត់ក៏ហូបស្រាច្រើនអីចឹងណាចឹងគឺគាត់ក៏ complex ជាមួយនឹងបាត់ធីងមកជូឡាហើយបើសិនជាអ៊ំអរគ្នាបើមិនចង់ឲ្យរាក់ស៊ីថ្មីទេចឹង complex ថាបាត់ធីងមកជូឡាគឺសតគឺបែបធម្មជាតិរាក់ស៊ីបីម្ដងតែប៉ុនក្របពតតែម្ដងអាចតាក់ទងទៅតាមលេខទូរស័ព្ទ02 816 6670តែគេបើសិនជាបងប្អូនមិនចង់ឲ្យថ្មិចមានខ្មោចទឹកណាចាឌីសិតតារាក់អារាក់ហ្នឹងខ្មោចទឹកអារាក់នេះខ្មោចទឹកនេះនិយាយជានេះអូអាបងបងយាយមកខ្លាចខ្មោចហ៎បាទអរគុណបងប្អូនណាហ្នឹងហើយអរគុណតាឡៃនេះសុំព័ត៌មានខ្លីមួយសិនពីខាងប្រទេសថៃណានិយាយតែខ្លួនឯងសុំមួយទៀតនិយាយពីថាស្មើណាស្មើណាទេបាទថាគាត់ធ្វើការម៉ោង9និយាយថា9 10ហ្នឹងគាត់មានប្រធានបတ်គាត់រហូតអ្នកលើកហត់ញូអង្គុយហាមាត់ស្គ្រងហ្នឹងហើយអរគុណចាំអញ្ញៃហ្នឹងចង់តែខ្សោះហើយហ្នឹងហើយអត់ទេព្រោះចង់តែខ្សោះហើយទីដាក់បងថ្មីហ្នឹងហើយខ្ញុំគាត់តែចង់និយាយហ្នឹងគឺចង់តែខ្សោះហើយអូតែនិយាយមែនទេណាជួនកាលកូនក្មេងខ្លះនេះខ្ញុំថាកូនក្មេងកមុនអាយុតែ3ខែក៏ស្អុយមាត់ដែរក្មេងពេលវាហាមកទៅបងសាលាដាក់ហាត់មកកូនក្មេងមែនអត់ទេពេលយើងថើបទៅស្អុយមកតែថាបងពេលយប់ខ្ញុំមិនតមាន3ខែមិនតមានឆ្នាំណាអូយឡើងវិលមុខមកតែ4ខួបអីចាំមិនតមានក្លិនមាត់ដែរ3ខែមិនតមានថ្មីឡើយឥឡូវឲ្យសាក់ឲ្យក្មេងនៅវិជុយើងព្រោះខ្យល់ដាក់បងងឹតមកបាល់ងាទៅឡើយទៅឡើងងឹតមកបាល់ងាចាអុយមកតែតអូតថាយាយនឹងឲ្យគាត់ច្រើនទៅចាំមកក្មួយខ្ញុំវា4ឆ្នាំហើយវាមានក្លិនមាត់ផងហើយថាម៉េចថាត្បល់ហ្នឹងហើយសាឲ្យវាបូមសាវិញទេថាមាត់វាដែរហ្នឹងប្រិយមិត្តថាស្អុយខ្ញុំស្អុយស្អុយណាខ្ញុំថាមាត់ក្មួយខ្ញុំដែរតើបាទវាក្នុងមកតើអកូនឥឡូវយើងចូលដល់ព័ត៌មានយើងតែម្ដងណាប្រិយមិត្តរបស់យើងមើលអូនិយាយបានតែ3នាទីដល់មកសម្រាប់ទេហ្នឹងនេះរឿងព័ត៌មាននៅថៃណាប្រិយមិត្តរបស់យើងពូនៅថៃថារឿងកូវីដក៏កូវីដតែរឿងមួយទៀតដែលយើងនិយាយតែទៅទៅនយោបាយណារឿងមួយនិយាយម្ដងឥឡូវសើចូលនយោបាយទៅឡើយរឿងមួយនិយាយម្ដងឥឡូវហ៊ានចូលរឿងមួយនិយាយម្ដងអត់ទេនេះរឿងថ្មីមួយទៀតនេះដែលក្រុមនិស្សិតគឺមានការជួបជុំគ្នាសិពើផែជាកុំអូចាឯងនិយាយរាប់ផឹកនឹងហ្នឹងតែថ្ងៃហ្នឹងផ្ទាល់នេះមានកម្មវិធីមានការជួបជុំគ្នាធំមួយទៀតចាហ្នឹងហើយថ្ងៃហ្នឹងបាទតែទៅទៅនឹងនិស្សិតហៃជាច្រើនអ្នកនៃការប្រមូលផ្ដុំដោយសារតែប្រិមិត្តរបស់យើងតាំងពីមានការគេហៅថារំលាយបាក់របស់ធនាធនរបស់ធនាខគណៈបកអនាគតថ្មីណានឹងឯងគឺខាងក្រុមនិស្សិតជាច្រើននេះតែពាក្យនេះដែលគេនិយាយនេះកូវីដណាខ្លួភួក៏យ៉ាក់មីម៉េស្អីបាទពាក្យផ្សេងតាប្រទេសថៃស្អីគេអីគេអនុពីកូវីដខ្លាចប្រទេសថៃនឹងងាយចង់និយាយថាចេះអានេះកូវីដក៏កូវីដវាគួរខ្លាចតែប្តីក៏ចង់បានតែប្តីក៏នៅចង់បានដែរណោះនឹងងាយប៉ុន្តែដែលរឿងដែលសំខាន់នេះគឺដោយសារតែតេតើទៅនឹងរឿងប្រជាធិបតេយ្យនៅខាងប្រទេសថៃណោះប្រិមិត្តរបស់យើងដែលមានការប៉ះពាល់ហើយដែលមានការមិនពេញចិត្តឆោតមែនតើប្រិមិត្តរបស់យើងណោះដែលមានក្រុមនិស្សិតជាច្រើនគេហៅមកសម្ភារសិពើដែលគេមកសិពើគឺម្នាក់ម្នាក់គាត់ចង់និយាយចេះពួកគាត់ចេញមកគឺគាត់អត់ខ្លាចទេគាត់អត់ខ្លាចនឹងក្នុងការចេញមកគេហៅថាអីគេការតវ៉ាទេទោះបីជាមានបញ្ហាក៏ដោយប៉ុន្តែសំខាន់គឺគាត់ថាចង់ឲ្យប្រទេសថៃគឺមានប្រជាធិបតេយ្យចាហើយដូចអាចារ្យឯងនិយាយចឹងគឺខាងនិស្សិតគាត់ធ្វើអីនៅក្នុងសាកលវិទ្យាល័យរបស់គាត់ពួកឯងនៅខាងប្រទេសថៃអាចដូចប្រទេសផ្សេងផ្សេងឯងបើសិនជានិស្សិតគឺគាត់អាចមានសិទ្ធិធ្វើនៅក្នុងប្រទេសក្នុងសាកលវិទ្យាល័យបើគេទីលានគេហ្នឹងហើយរបៀបថាតំបន់របស់គាត់អត់មានអ្នកគេមានសិទ្ធិមកប៉ះពាល់ទេហ្នឹងហើយចាតែអាចារ្យថាមិនទៀងដែរប្រយុទ្ធបាទដូចមិនទៀងដែរអត់ទេបងប្អូនប្រយុទ្ធដូចខ្លាចដូចស្ថានភាពនៅប្រទេសថៃមករយៈនេះក៏ដូចជាមានដូចយើងមើលទៅវាដូចជាស្ថានភាពកាន់តែគេហៅថាដូចចាប់យើងទៅចាប់យើងទៅអីចឹងណា
អឺទាំងសេដ្ឋកិច្ចចានយោបាយណោះប្រិមិត្តរបស់យើងណោះអញ្ចឹងនេះគឺខាងក្រុមក្រុមរិស្សិតម្សិលមិញតែគាត់ហើយតែដូចបើបានសភាដែរពួកគាត់ក៏អត់មានយ៉ាងថាបង្កភាពអញ្ញាអញ្ញៃឬក៏អោសទាញដែរគេនេះគឺការចូលរួមនេះគឺដោយស្ម័គ្រចិត្តបើអ្នកណាដែលគិតថាការយល់ឃើញរបស់ពួកគាត់នឹងត្រូវនឹងក៏ចូលរួមមកអីអញ្ចឹងណាប្រិមិត្តរបស់យើងនឹងឲ្យអរគុណច្រើនតោះនឹងឲ្យខ្លីខ្លីតែប៉ុណ្ណឹងទេមកឥឡូវយើងសូមព័ត៌មានបន្តទៀតមកណែមនិតនិយាយបានណាបងនឹងនិយាយបានណៃចាបានណែម៉ែនឹងហើយចាអរគុណម៉ែតោះចាអរគុណយើងសូមទៅព័ត៌មានមួយព្រោះព័ត៌មាននឹងក៏ឃើញគេ share ច្រើនដែរពាក់ព័ន្ធនឹងរឿងកូវីដអូសាឡាចាហ្នឹងហើយឃើញគេបងប្អូនយើង share ច្រើនកាលពីម្សិលមិញហ្នឹងដែលមន្ទីរប៉ែតប៉ាសទ័រពូជាធម្មតាពេលដែលយើងសង្ស័យថាមានកូវីដមួយគឺគេត្រូវយកអាហ្នឹងយកមកពិនិត្យនៅប៉ាសទ័រហ្នឹងហើយចាដែលច្រងជើងនេះគេដាក់ថាប៉ាសទ័រកម្ពុជាគិតត្រឹមខែកុម្ភៈមានករណីសង្ស័យ COVID-19 ជាង75ករណីទូទាំងប្រទេសកម្ពុជាដែលបានធ្វើតេស្តតែគេចេញមកនិយាយហ្មងច្បាស់ណាស់បងមានតែសំខាន់មន្ទីរពេទ្យខាងណាចេញមកនិយាយគូគ្រឹះខរសាព័ត៌មានចេះចោះទេអត់ទេសារព័ត៌មានគឺចោះសង្គមសារព័ត៌មានហ្នឹងឯងចាហ្នឹងឯងគឺ75ករណីទូទាំងប្រទេសក៏ប៉ុន្តែធ្វើតេស្តហ្នឹងគឺអវិជ្ជមានអូអវិជ្ជមានចង់និយាយថាគេទទួលបាន75ករណីក្នុងការផលិតតែ75អ្នកហ្នឹងគឺអវិជ្ជមានទាំងអស់ចង់និយាយអញ្ចឹងណាចាហ្នឹងឯងតែមន្ទីរពេទ្យអាការៈសង្ស័យណាសារមួយទៀតឃើញសិពើសៀននេះហ្នឹងឯងនិយាយបដាបដាយើងចាក់ clip វីដេអូដែលខាងក្រសួងសុខាភិបាលគេចេញមកមួយទៀតទៅដែលឲ្យព្រមដូចព័ត៌មានសិពើសែរឿងអីគេរឿងខាងមន្ទីរពេទ្យរុស្ស៊ីអីគេរៀបចំអីយោចាថាប៉ែអូមិនខាងមន្ទីរពេទ្យរុស្ស៊ីតែតែចែកផ្សារព័ត៌មានហ្នឹងក៏ល្បីដូចគ្នាដែរសាលាតេតងទៅនឹងរឿងហ្នឹងគឺខាងមន្ទីរពេទ្យរុស្ស៊ីដែលគេដាក់ណានេះពីខាង PNN News ដែលគាត់ដាក់ថាដើម្បីត្រៀមឆ្លើយតបបន្ទាន់ប្រសិនបើមានករណីឆ្លងកូវីដនៅកម្ពុជាក្រសួងសុខាភិបាលបានរៀបចំមន្ត្រីជាង 2,000 នាក់និងត្រៀមបន្ទប់ដាក់អ្នកជំងឺឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្រុមឆ្លើយតបបន្ទាន់ដែលហៅថា RRT ត្រូវបានបណ្ដុះបណ្ដាលរួចរាល់ដើម្បីតាមដាននិងឆ្លើយតបតាមឆ្លើយតបប្រសិនបើមានអបតវៈហេតុជំងឺកូវីដកើតឡើងនៅកម្ពុជាចាក្រសួងសុខាភិបាលបានប្រកាសថាក្រសួងបានត្រៀមសម្ភារៈបរិការពេទ្យនិងឱសថចាំបាច់សម្រាប់ព្យាបាលផងដែរក្រសួងក៏បានណែនាំដល់មន្ទីរសុខាភិបាលទាំង25រាជធានីខេត្តឲ្យធ្វើការអប់រំបង្ការជំងឺ COVID-19 នៅតាមសហគមន៍និងត្រៀមលក្ខណៈរួចរាល់អស់ហើយដើម្បីអន្តរាគមន៍ជាបន្ទាន់ប្រសិនបើមានករណីសង្ស័យបាទនឹងឯងចឹងគេនេះនៅខាងមន្ទីរពេទ្យរុស្ស៊ីណាចានៅខាងមន្ទីរពេទ្យរុស្ស៊ីបាទនឹងឯងអញ្ចឹងព័ត៌មានហ្នឹងក៏បានច្រានចោលវិញតែមន្ទីរពេទ្យប៉ាសទ័រដែលចេញមកនិយាយហ្នឹងចង់និយាយថាមានច្រើនណាតែគេប្រាប់ថាចង់និយាយថាអញ្ចាតាំងពីក្នុងម្លងពេលចောက်ខ្ទើយស្អាតបន្តហ្នឹងអត់ទេខ្ញុំយល់និយាយថាដំបូងគឺគេសង្ស័យថាមានអ្នកឆ្លង75នាក់តែបន្ទាប់មកឥឡូវខាងមន្ទីរពេទ្យប៉ាសទ័រហ្នឹងចេញមកបញ្ជាក់ថាអត់មានទេហ្នឹងហើយចង់និយាយថាមាន75ករណីដែលសង្ស័យគេសរុបទិន្នន័យកុំឲ្យថាអត់មានសោះអីចឹងណាហ្នឹងហើយ15ករណីក៏ប៉ុន្តែតែចេញមកគឺអវិជ្ជមានទាំងអស់អញ្ចឹងសរុបមកស្រុកយើងអត់ទាន់មានអ្នកកើតកូវីដឬក៏ COVID-19 នឹងទេអូបាទហ្នឹងចា៎នេះគឺច្បាស់លាស់ហើយបូករួមជាមួយនឹងមិញនេះដែលកញ្ញាពៅបានលើកមកនេះគឺចេញមកពីខាងស្គងសុខាភិបាលបងចា៎នេះគេត្រៀមពេទ្យរុស្ស៊ីគេត្រៀមពេទ្យរុស្ស៊ីបើសិនជាមានអ្នកណាថាសង្ស័យអីចឹងណាហ្នឹងហើយចង់និយាយថាគណៈពេលនេះពិភពលោកកំពុងតែមានការភ្ញាក់ផ្អើលតាក់ទងទៅនឹង COVID COVID-19 ហ្នឹងហើយមានការតែឆ្លងទៅហើយយើងຕົកមកជាប់ប៉លីសចា៎អញ្ចឹងយើងត្រៀមអញ្ចឹងយើងត្រៀមមកហើយនៅសាលាចា៎យើងមិនច្បាស់ដែរថាយើងអាចទៅទៀតទេចា៎ថាឃើញបើមិននេះវាមិនមែនជួយរហូតទេណាលោកហ្នឹងហើយឃើញក្រសួងសុខាភិបាលចេញមកប្រហែលថ្ងៃជាប់គ្នាដូចគេនិយាយតដាលតដាលអញ្ចឹងចង់ឲ្យប្រជាប្រដ្ឋរបស់យើងកុំមើលស្រាលណាចា៎ពួកគេចេញមកតដាលតដាលច្រើនណាគេបង្ហាញតាំងពីវីដេអូឃ្លីបរបៀបការពាររបៀបលាងដៃអីមិនអញ្ចឹងណាស្ដាប់សលេងឲ្យច្បាស់ចា៎ឥឡូវប្រិមិត្តសូមស្ដាប់សលេងតិចឲ្យប្រិមិត្តអាចចូលមើលវីដេអូបានណាម៉ានីទីតាមកសុំតិចមក
មានអ្នកស្លាប់នឹងឆ្លងជំងឺ Covid 19 ច្រើនទៅច្រើនទៅហ្នឹងនេះគួរខ្លាចដល់ហើយកុំខ្លាចឲ្យបងសាហាជំងឺហ្នឹងវាកាចសាហាវមែនក៏ប៉ុន្តែយើងអាចការពារខ្លួនយើងនិងអ្នកដទៃមិនឲ្យឆ្លងបានតាចុះគេការពារមិនទៅយើងអាចការពារបានតាមវិធីងាយៗដូចជាលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬទឹកអាកុលលាងដៃខ្ទប់មាត់និងច្រមុះនៅពេលក្អកកណ្ដាស់ដោយកន្សែងក្រមាក្រដាសឬដោយកែងដៃពាក់ម៉ាស់និងបោះចោលឲ្យបានត្រឹមត្រូវដើម្បីជៀសវាងចម្លងជំងឺទៅអ្នកដទៃជៀសវាងប៉ះពាល់ភ្នែកមាត់និងច្រមុះជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយអ្នកមានជំងឺគ្រុនក្ដៅក្អកឬផ្ដាសាយចំអិនអាហារសាច់និងសូដឲ្យបានឆ្អិនល្អជៀសវាងប៉ះពាល់ជាមួយសត្វព្រៃឬទៅកន្លែងចិញ្ចឹមសត្វដោយគ្មានពាក់សម្ភារៈការពារខ្លួនសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ115ដល់អត្តថ្លៃចា៎ហ្នឹងហើយ115ហ្នឹងបើយើងសង្ស័យយើងសង្ស័យថាយើងថាយើងត្រឹមផ្ដាសាយឬក៏យើងសង្ស័យថាខ្លាចខ្លួនឯងកើតតែ COVID-19 ហ្នឹងហើយតាក់ទងតែគេបានហ្នឹងហើយអរគុណច្រើនណាស់ហ្នឹងហើយនេះគឺសារអប់រំផ្សេងផ្សេងទៀតចឹងគឺក្រសួងសុខាភិបាលយើងក៏យកចិត្តទុកដាក់ច្រើនអត់ទេគឺចេញមករហូតចាចេញមកប៉ុន្មានថ្ងៃហ្នឹងជាប់គ្នាតែប្រជាប្រដ្ឋរបស់យើងខ្លះមើលទៅអូម្លងគាត់គិតមិនចេះគិតចុះអីចឹងណាចាចាហាត់ប្រានរហងៃផងហាត់ប្រានថែទាំសុខភាពណោះការពារដូចនិយាយចឹងយើងមិនយើងក៏មើលស្រាលណាពីមើលថាយើងក៏មើលស្រាលយើងត្រូវអនាម័យខ្លួនឯងចឹងណាបាទអរគុណតោះមកឥឡូវយើងសុំសម្រាប់សិនណាស៊ីពៅបាទតោះឥឡូវយើងសុំសម្រាប់ផ្លែសិនណាសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC គ្រប់មុខបាទគឺអាចតាក់ទងមកបានយើងមានសេវាកម្មដឹកជញ្ជូនដល់គេតាមភ្លាមភ្លាមតែម្ដងណាត្រីក្ដាមគៀវយើងនៅមានណាប្រិមិត្តរបស់យើងបាទហ្នឹងឯងគឺទើបតែចូលមកព្រឹកហ្នឹងទេចឹងគឺស្រស់ស្រស់ថ្មីថ្មីតែម្ដងត្រី17ដុល្លារគៀវ17ដុល្លារក្ដាម15ហើយតែក្រូចស្រស់មួយយួរ18ដុល្លារណាហើយនៅផលិតផលផ្សេងផ្សេងទៀតទាំងសាប៊ូដូនតាទាំង Fiber ទឹកញើគឺយើងមានមកចប់ចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញគឺអាចតាក់ទងមកបានយើងមានសេវាកម្មដឹកជញ្ជូនដល់គេតាមភ្លាមភ្លាមតែម្ដងណាលេខកញ្ញាពៅគឺ087 83 23 23 087 83 83 23 23នៅលេខសូឡា010 499 499 010 499 499អរគុណប្រចាំទីសូមស្រាប់មួយផ្លែតសិនចំណាយតែទទួលបានមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទីរក់នឹងកុមារតូចតូចទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយព្រមបាននឹងឱសថធម្មជាតិសម្រាប់ត្រួតត្រារាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកំណាប់ទ្រាប់នៃទឹកក្រៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាទាន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluon ជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជម្រើសគ្រប់ម៉ូដប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1មកសង្កត់ដកគោ Frank Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 309 721ខាងដល់ថ្មីមកជូឡាផ្សំដល់អសតបរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងអសតបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈព្រាវធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំក្លិនមាត់